ហេឲ្យមិនធុញកូនខ្ញុំអញ្ចឹង យកមកទៅអីមនុស្សដល់កណោ សៃប៉ាសៃហ្វុនណយអ៊ីនៀតខូចធុញកូនណ មកពីអាប៉ុនអាម៉ាអត់ជំរាបសួរអ៊ីនៀត អឺមិនចឹងមិនអាពីរនេះអត់ជំរាបសួរអ៊ីនៀតចឹង អត់ដងសិតរហូតហាក់អោប អូណគេជំរាបសួរឯនោះណអាប៉ាគេជំរាបសួរអាប៉ុនអត់ជំរាបសួរអ៊ីនៀតចឹង ហាក់អ៊ីនៀតមកចឹង ហើយប្រាប់អ៊ីនៀតទៅកុំកុំធុញអូនណាពញ្ញាហៅប៉ាកូនហៅប៉ាអឺហៅប៉ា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 ហៅប៉ាប៉ាញ៉ាមើល រៀបមេខូចអីនេះ មើលហៅប៉ាប៉ាញ៉ា ពូញ៉ា ប៉ាប៉ាញ៉ាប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 ៉ាញ៉ាហៅប៉ាប៉ាមើលកូនហៅប៉ាប៉ាញ៉ាមកអត់ហៅទៀតហើយប៉ាប៉ាញ៉ាហៅមើល ពូ Daddy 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 វិញណា Daddy ហៅហៅ Daddy Daddy ញ៉ាហៅហៅហៅប៉ាប៉ាញ៉ាមើលហៅប៉ាប៉ាញ៉ាមើល អត់ហៅទេព្រោះអីចាំពិត ចាប់អូនបរៀនកូនអូនឲ្យហៅបងថាប៉ាប៉ាហៅប៉ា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 ញ៉ាហៅមើលកូនហៅប៉ាប៉ាហៅប៉ាប៉ាកូនប៉ាប៉ាអឺ មិនហៅលើ Daddy ចឹងហៅម៉ាមីម៉ាមីរ៉ាដា អត់តន់ដឹងទេអត់តន់ដឹង Daddy អ៊ូហ៊ូហៅមក Daddy ឃើញឃើញម៉ាមីសាក់ខ្លីមែនឃើញម៉ាមីសាក់ខ្លីមែនដល់ខំប្រឹងហៅ Daddy ចឹងហ៎ សំខាន់គេមើលស្អីគេនោះមើលស្អីគេងមើលអីនោះមើលអីនេះវិញពេញហ្នឹងនេះ តានោះ នេះនងគ្រាន់តែគេមើលទឹកសោះមើលដែរនេះថ្ងៃនេះហាសូមលាឲ្យពាក្យថាសក់រឹងសក់បែកចុងសក់ស្អិតសក់ឡើងប្រេងខ្សែបែកក្បាលលមាស់អីហ្នឹងបែកក្បាលអង្គេសក់បែកប្រេងអូយលមាស់ពេញក្បាលហ្នឹងសូមលាហើយហីក៏ទំនុកចិត្តបេះសូមលាហេតុអីក៏ខ្ញុំមិនទំនុកចិត្តដោយសារខ្ញុំមានសាប៊ូកក់សក់ល្អមកមើលសាប៊ូកក់សក់គេផងដាក់តែបានបន្តិចទេប៉ុន្តែពពុះញាក់សាយហើយមិនមែនល្អតែពពុះទេប្រាប់ឲ្យហើយគឺជួយសម្អាតស្បែកក្បាលបានស្អាតខ្លាំងមែនតើសម្អាតសក់ដែលមានជាតិប្រេងជាតិដីតោងដីអីហ្នឹងញាក់សាយហើយវាជួយធ្វើឲ្យសក់យើងឡើងទន់រលោងហើយមានទម្ងន់តែម្ដងអូយមើលហើយកន្លោះកលែងចេញមកមើលសក់ក្បាលមើលមកឡើងភ្លឺឡើងអាឡងអាហ្នឹងគ្រាន់តែកក់ផងមិនល្អមិនមែនចេះតែមកនិយាយទេណាប្រាប់ឲ្យហើយកក់រាល់ថ្ងៃដឹងពីគុណភាពនិងប្រសិទ្ធភាពល្អពិតពិតកក់ហើយយើងមកបតុនដើម្បីធ្វើឲ្យសក់យើងកាន់តែទន់រលោងបន្ថែមទៀតមើលក្រែមបតុនសក់គេផងតែចាក់ចេញមកពីដបមានអារម្មណ៍ថាចង់អប់សក់ហ្មងណាបើនិយាយពីក្លិនវិញគឺលេខ1ផ្ដាច់មុខពីប្រទេសអារ៉ាប់ចាយកមកស្ប៉ាលើក្បាលក្លិនក្រអូបប្រហើរដាក់ទៅសក់ឡើងទន់ល្មើយខាន់ណាវាជួយបណ្ដោះកូនសក់ត្រឡប់មកវិញទៀតអញ្ចឹងអ្នកដែលគាត់មានបញ្ហាសក់ជ្រុះសក់អីហ្នឹងណាបានកក់សក់ជាមួយនឹងក្រែមបន្ទន់សក់សាប៊ូឡូហ្គេនរបស់យើងណាធានាថាកូនសក់ដុះត្រឡប់មកវិញហើយជួយធ្វើឲ្យសក់យើងណារឹងមាំព្រោះអីសាប៊ូយើងណាហើយនឹងក្រែមបន្ទន់សក់វាជ្រាបចូលទៅសរសៃសក់ខាងក្នុងធ្វើឲ្យសក់យើងរឹងមាំអត់ងាយជ្រុះហើយនិយាយឲ្យចំទៅគឺព្យាបាលគល់សក់យើងនឹងបានរឹងមាំណាគឺអត់ងាយជ្រុះតែម្ដងអញ្ចឹងបងបងណាដែលគាត់ចូលចិត្តលេងពណ៌សក់ខ្លាំងហើយសក់គាត់ឡើងរឹងសក់គាត់ឡើងបែកចុងសក់គាត់ឆេះសារតែគាត់ណាចូលចិត្តធ្វើសក់រាល់ថ្ងៃអញ្ចឹងណាយកសាប៊ូកក់សក់ហើយនឹងក្រែមបន្ទន់សក់ Logan របស់យើងយកទៅកក់បាបានល្អណាស់ព្រោះអីរូបមន្តណាមកពីប្រទេសបារាំងក្លិនណាផ្ដាច់បុកមកពីប្រទេសឌូបៃតែម្ដងបើនិយាយពីគុណភាពវិញគឺល្អពិតពិតជួយព្យាបាលស្បែកក្បាលនិងព្យាបាលសរសៃសក់បានល្អពិតពិតតែកក់ថ្ងៃដំបូងក៏ដឹងពីប្រសិទ្ធភាពរបស់វាដែរតានីថាជួយព្យាបាលរាល់បញ្ហាសក់ជ្រុះសក់បែកចុងសក់ស្អិតសក់អង្គេសក់លមាស់សក់អីហ្នឹងគឺជួយបានល្អខ្លាំងមែនទែនសំខាន់ណាស់ជួយបណ្ដុះសក់ក្បាលយកឲ្យក្រាស់ជាងមុនទៀតអញ្ចឹងអ្នកដែលគាត់មានបញ្ហាសក់ជ្រុះហាយកសាប៊ូនិងក្រែមបន្ទន់សក់របស់យើងយកទៅប្រើប្រាស់ជារៀងរាល់ថ្ងៃតានីថាកូនសក់របស់យើងនឹងដុះត្រឡប់មកវិញតែម្ដងបានជាមួយនឹងសរសៃសក់ដែលរឹងមាំដែលល្អបងប្អូនចង់បានណាកុំភ្លេចឆាតចូល page មកខាងបងប្អូនមានទាំងអស់តែម្ដងណាបង